ហើយឆ្កែតឿមួយក្បាលនេះគឺដល់ពេលសម្រាលហើយបងប្អូនមើលពោះរបស់វាកាន់តែធំទៅធំទៅនេះហើយវាដើរយោងខ្លួនវាអត់រួចទេបងប្អូនភាសាខ្លួនគ្នាទូចឲ្យខ្លីបែបនេះណាហើយកូនវាច្រើនទៀតណាបងប្អូននេះបងប្អូនមើលដល់ពេលឈឺពោះហើយចឹងវាឈឺពោះវាកើតអត់រួចទេណាអានេះអានេះពេញនឹងទាំងអស់ឃើញហ៎ឥឡូវម្ចាស់វាយកមកពេទ្យហើយចឹងនៅស្រុកគេសំបែសត្វក៏គេយកទៅបង្កើតកូននៅពេទ្យដូចមនុស្សដែរណាបងប្អូនណាចឹងមិនដូចស្រុកយើងយើងសត្វកើតតែធម្មតាមកចឹងមកមានពេទ្យគ្មានមកអីណាមើលទេតែស្រុកគេបងប្អូនមើលមើលនេះឆ្កែគេគេយកទៅវះកាត់ណាហើយកូនមកនិយាយពីថ្លោថ្លោខ្លាំងណាស់បងប្អូនអូយនិយាយតមួកតមួកតម៉ងណាហើយស្អាតស្អាតដល់កនេះកូន8បងប្អូននេះហើយចឹងវាកើតមិនរួចបើវាកូនច្រើនហ្មងហើយមកកូនវានេះគួរឲ្យស្រឡាញ់ហ្មងណាបងប្អូនណាអូយដូចមេបេះបិទហ្មងនេះគាត់តែកើតមកភ្លាមនិយាយទលក់ទលក់មកមើលថ្លោថ្លោដល់កនេះឥឡូវគេចាប់ផ្ដើមរបាវបងប្អូនថៃមកនេះស្អាតស្អាតមែនតើណាមករោមគេបងប្អូននេះអូយមើលដេកឃើញទេកូនឆ្កែតូចតូចជាគួរឲ្យស្រឡាញ់ខ្លាំងណាស់បងប្អូនអើយមែនទេអឺឃើញទេ8បងប្អូនណាគ្រាន់តែឃើញក៏គួរឲ្យស្រឡាញ់ដែរបងប្អូនណាឃើញទេមកមាត់គេអើយជូតជូតមែនតើណាណាហើយចឹងអីនេះទុកឲ្យកើតម្នាក់ឯងមិនកើតបងប្អូនតើយកមកពេទ្យបែបនេះណាគេមើលថែដល់ដល់ឃើញទេគេពិនិត្យសុខភាពសុខអីដូចមនុស្សយើងអញ្ចឹងណាហើយមើលមើលនេះមេបែបណាកូនបែបហ្នឹងហើយបងប្អូនអូយទលក់ទលក់ស្អាតស្អាតដល់កនេះហើយមេនេះក៏ដល់កទៀតបងប្អូននេះឆ្កែអភិជនបងប្អូនអើយអឹមដោះគោទៀតហើយបាវដោះមេអត់ឆ្អែតទេណាអ៊ំដោះគោទៀតអូរត់មកឲ្យបងប្អូនហើយនេះនេះដើររួចនេះធំធំដល់កនេះឃើញទេបានប្រហែលថ្ងៃរត់ពេញដីនេះបងប្អូននេះ។